នេះបងប្អូនបាទពេជ្រសង្ហៈបាទការប៉ះជាមួយនឹងមហាម៉ាត់បាទមហាម៉ាត់ឆ្ងាញ់ឆ្ងាញ់បាទបាក់ថ្មិញមុខមួយបាទចាំមើលបាទថ្ងៃនេះប្រកួតអន្តរជាតិជាមួយនឹងកីឡាករមកពីប្រទេសថៃវិញម្ដងបងប្អូនបាទចូលបងបាទគ្រូតូចពេជ្រសង្ហៈអីនោះបាទអូមិនទាន់សង្ហៈ3ដៃពីគ្រូតូចពេជ្រសង្ហៈ4ដៃ5ដៃ6ដៃ7ដៃពីគ្រូតូចពេជ្រសង្ហៈអូទៅហើយទៅហើយទៅហើយបាទចូលបងបាទគ្រូតូចពេជ្រសង្ហៈអីនោះបាទអូមិនទាន់បានត្រៀមខ្លួនផងបាទគ្រូតូចពេជ្រសង្ហៈដាក់តាមដៃបាទដៃបាទទៅហើយទៅហើយបាទកីឡាករថៃនេះ អរដាក់មកទេលើអេលើត50មើលទៀតនេះស្ដាប់ហើយបាទ ប្រគល់បន្តខណ្ឌយូ បាទរួមបន្តទៀតបងបានកងអមេ62ដៃពីគ្រូតូចពេជ្រសង្ហៈ3ដៃពីគ្រូតូចពេជ្រសង្ហៈ4ដៃ5ដៃ6ដៃ7ដៃពីគ្រូតូចពេជ្រសង្ហៈអូទៅហើយទៅហើយទៅហើយ 3 4 5 បាទដៃពេជ្រសង្ហៈធ្ងន់ណាស់បងប្អូនបាទត្រូវជាមួយនឹងកងអមមេទៀតបាទមួយដៃមួយដៃឆ្ងាញ់មែនទែនដាច់ថែមបាទអូបាទបញ្ចប់ការប្រកួតបាត់ទៅហើយបាទគ្រូតូចពេជ្រសង្ហៈអើយបាទដៃធ្ងន់មែន បាយការបន្ថែមទៀតបាទគាត់និយាយគាត់ផុតពីមាត់បាក់ពាក្យបាក់ឥឡូវសូមរូបភាព slow motion បាទបានលុយដាក់ថ្មីណាបានលុយដាក់ថ្មីឥឡូវទីទីបើចាស់សកម្មភាពដាក់ថ្មីដរាបបាក់ពាក្យកន្លែងនេះអូ បាទនេះបងប្អូនបាទ បាទ គ្រូតូចពេជ្រសង្ហៈបាទញញឹមខ្ជិបបងប្អូនបាទការប្រកួតជាមួយមហាម៉ាត់លើកមុនបងប្អូនបាទមហាម៉ាត់ដកថ្មិញមួយ បាទសង្ហៈមកផងបាទបាទបាទលើសួរថ្មិញមកក្រប្រហែលថ្មិញអូទីទៅពេទ្យពេទ្យ5ទីចាអែដកសិនពេទ្យថ្ងៃណាថ្ងៃណាបានដាក់ 2ខែក្រោយ បាទ2ខែក្រោ ហើយ យ ចេះអ្នកអង្គញា អូជា អ្នកអង្គញានេះមេបានឧបត្ថម្ភពិសេសដូចខែទៅប្រាក់ផ្ដាច់លឿនមែនទែនមានអីអរគុណដល់អ្នកអង្គញាដែលបានផ្ដល់ជាថវិកាដើម្បីយើងដាក់ថ្មី មានដល់អីដល់អកានៅតែគាត់បានឧបត្ថម្ភខ្ញុំបានដាក់ភ្លេចលើ បាទជាបានចាយសិន បាទអរគុណដល់អ្នកនេះមេថ្ងៃនេះមិនត្រឹមតែឧបត្ថម្ភជូនខាងសូយ៉ាពេជ្រសង្ហៈទេគ្រប់កីឡាករគុណខ្មែរទាំងអស់មួយខែជិត100នាក់ណោះឧបត្ថម្ភគ្រប់កងធនាគារជីមុខរបស់កីឡាករទាំងអស់ហើយថ្ងៃនេះពុំយ៉ារ៉ូលកូបាទរុស្ស៊ីកាត់អ៊ុយក្រែនណាអ្នកអង្គញានេះមេឧបត្ថម្ភរហូតដល់2លានរៀលលើកទឹកចិត្តបាទអរសូមមួយ បាទណាទៅជាទីគោរពលោកស្រីនាងជាទីមេត្រីអអសាទរគ្រូតូចពុទ្ធសហា 100នាក់ណោះឧបត្ថម្ភគ្រប់កងធនាគារជីមុខរបស់កីឡាករទាំងអស់ហើយថ្ងៃនេះពុំយ៉ារ៉ូលកូបាទរុស្ស៊ីកាត់អ៊ុយក្រែនណាអ្នកអង្គញានេះមេឧបត្ថម្ភរហូតដល់2លានរៀលលើកទឹកចិត្តបាទអរសូមមួយ បាទណាទៅជាទីគោរពលោកស្រីនាងជាទីមេត្រីអអសាទ